សួស្តីបងប្អូនទាំងអស់គ្នាតើបងប្អូនទាំងអស់គ្នាធ្លាប់ជួបបញ្ហាមួយថាមករៀនអត់ទាន់ទេបាទគូជឿជាក់ថាបងប្អូនភាគច្រើនបាទគឺមករៀនអត់ទាន់ទេរហូតដល់ពេលខ្លះគ្រូឃើញមានថាជាប់សោគ្រូផាវណីអូអាជាប់សោហ្នឹងសបោសាលាខ្លះមើលមកអត់ទាន់ជាពិសេសសាលារដ្ឋឡើយហ្នឹងមកចាក់សោហ្មងតលដល់ម៉ោងណាមួយបានឲ្យចូលរៀនអាហ្នឹងសិតជាបញ្ហាសម្រាប់បងប្អូនហើយបងប្អូនត្រូវតែដោះស្រាយអញ្ចឹងថ្ងៃនេះគ្រូមាននៅចំណុចមួយចំនួនដើម្បីធ្វើឲ្យបងប្អូនមករៀនឲ្យទាន់ម៉ោងបាទអញ្ចឹងចំណុចដែលលោកគ្រូលើកឡើងដំបូងទី1គឺឆាប់ចូលគេងកុំនៅយប់ជ្រៅពេកអញ្ចឹងតាមបទពិសោធន៍ជាក់ស្ដែងលោកគ្រូបរៀននៅ stand up របស់យើងសិស្សខ្លះមករៀនអត់តន់ថ្ងៃខ្លះយឺតកន្លះម៉ោងអញ្ចឹង5 10នាទីឬក៏ពេលខ្លះឈានដល់40នាទីអញ្ចឹងសួរចោះសួរឡើងរឬគល់ទៅគាត់នៅយប់ជ្រៅពេកពេលខ្លះគាត់នៅមើលរឿងភាគពេលខ្លះគាត់នៅលេងហ្គេមដាច់យប់អីចឹងទៅសិតតែជាបញ្ហាសម្រាប់យើងអញ្ចឹងដើម្បីយើងមករៀនតន់ពេលទី1យើងត្រូវកាត់បន្ថយការលេង Facebook យប់ជ្រៅការមើល YouTube ឬក៏ការមើលរឿងភាគឬក៏ការលេងហ្គេមផ្សេងៗអានឹងកាត់បន្ថយទៅយើងចូលដេកដែលបើអាចយើងចូលដេកត្រឹមម៉ោង10កន្លះឬម៉ោង11 11កន្លះអីប៉ុណ្ណឹងបានហើយចូលលើសឡើងបង12ឬក៏ម៉ោង1ឯហ្នឹងពិបាកក្រោកបន្តិចតាក់ទងកន្លែងហ្នឹងបាទចំណុចទី1អញ្ចឹងចំណុចទី1រួចហើយចំណុចទី2គឺបងប្អូនត្រូវឆាប់ភ្ញាក់និងភ្ញាក់ឆាប់ក្រោកភ្ញាក់ឲ្យក្រោកគឺខុសគ្នាបងប្អូនពេលខ្លះភ្ញាក់យើងក៏អត់ដឹងខ្លួនអូបើកភ្នែកអីយ៉ាងណាប៉ុន្តែពេលខ្លះយើងអត់បានក្រោកអាហ្នឹងនៅដេកលក់បន្តទៀតពេលខ្លះម៉ែយើងត្រូវភ្ញាក់ម៉ោង6ប៉ុន្តែយើងគាត់ទៅភ្ញាក់ហ្នឹងយើងអត់ក្រោកឡើងស្ទុះស្ទាហាត់ប្រានឬក៏លុបមុខដោះធ្មេញងូតទឹកអីផងហ្នឹងនៅសងំសងំអាចជ្រុលមួយម៉ោងឬក៏កន្លះម៉ោងទៀតអាហ្នឹងធ្វើយើងឡែទៅតាមនឹងយឺទៅតាមនឹងទៀតណាហ្នឹងអញ្ចឹងចំណុចទី2គឺត្រូវតែធ្វើម៉េចដាក់ម៉ោងរោបដោយឲ្យអ្នកផ្ទះម៉ាម៉ែឪបងប្អូននេះឲ្យជួយដាស់ក៏បានដែរបាទសម្បើយើងសពឹកពេកធ្វើចឹងទៅដើម្បីឲ្យយើងឆាប់ភ្ញាក់ឲ្យក្រោកឲ្យលឿនបើអាចទៀតយើងត្រូវហាត់ប្រានពេលព្រឹកឲ្យលុបមុខដោះធ្មេញងូតទឹកឲ្យស្អាតបាទតនេឆ្លៀតអានទៅផ្ទៃទួចអានឹងកាន់តែល្អអញ្ចឹងចំណុចទី2គឺឆាប់ភ្ញាក់ឆាប់ក្រោកសង្ឃឹមថាបងប្អូនចាប់បានណាចូលដល់ចំណុចទី3បាទបងប្អូនត្រូវកំចាត់ទម្លាប់ពន្យាពេលឲ្យធ្វើការឲ្យលឿនលឿនក្នុងហ្នឹងមានន័យថាបងប្អូនកុំតម្អែតម្អោមិនថាត្រូវធ្វើ homework ធ្វើ homework មិនធ្វើ homework បដើមើលរឿងបដើស្រាប់ចម្រៀងបដើឬក៏ពេលខ្លះបងប្អូនហូបបាយបដើឲ្យអាហារពេលព្រឹកអីហ្នឹងហូបបដើមើលរឿងបដើឬក៏ចុច off Facebook បដើអាហ្នឹងគ្រូឃើញជាក់ស្ដែងគឺមានច្រើនបើសិនណាជាយើងជួបបញ្ហាហ្នឹងយើងកាត់បន្ថយពីព្រោះថាយើងឥឡូវធ្វើរឿងពីរក្នុងពេលតែមួយគឺវាបែក focus ណាអញ្ចឹងអាហ្នឹងវាធ្វើយើងខាតពេលវេលារបស់យើងអាហ្នឹងពៀពេលយូរទៅធ្លាប់ធ្វើអីក៏យឺតយ៉ាវហើយធ្វើអីក៏អត់ទាន់អញ្ចឹងទៅរៀនដល់ឲ្យយឺតពេលអាហ្នឹងចំណុចដែលយើងត្រូវគិតពិចារណាទាំងអស់គ្នាអូខេចូលដល់ចំណុចបន្តទៀតគឺយើងត្រូវធ្វើរឿងសំខាន់សំខាន់មុនបងប្អូនដឹងទេថាតើរឿងសំខាន់សំខាន់របស់យើងនៅក្នុងវ័យយើងជាសិស្សមានអីខ្លះទី1មានអីជា homework បន្តិញមេរៀនធ្វើលំហាត់ធ្វើវិញ្ញាសាហើយស្រាវជ្រាវឬឯកសារផ្សេងៗអញ្ចឹងសិតតែវាជាការងារសំខាន់សំខាន់របស់យើងហើយបើយើងអត់ធ្វើវាមុនទេទុកវាធ្វើក្រោយយើងនៅយប់ជ្រៅយើងអត់បានដេកពេលខ្លះនៅមិនទិញមេរៀនដាច់យប់ស្អែកប្រឡងមិនទៅអាហ្នឹងគ្រូក៏ឃើញសិស្សមួយចំនួនក៏មានបញ្ហាហ្នឹងដែរពេលខ្លះដងឯងប្រឡងមែនទែនសុំច្បាប់គ្រូមករៀនទេខ្ញុំសុំច្បាប់ទៅមើលមេរៀនប្រឡងស្អែកហើយអញ្ចឹងឬក៏ប្រឡងថ្ងៃអញ្ចឹងទៅហ្នឹងវាជាចំណុចមួយដែលល្អសម្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាបងប្អូនតាប់បានហើយណាអូខេចាប់បានអញ្ចឹងចំណុចបន្តទៀតគឺបងប្អូនត្រូវកាត់បន្ថយរឿងដែលមិនសំខាន់នៅក្នុងមួយថ្ងៃមួយថ្ងៃបងប្អូនដែលសង្កេតខ្លួនឯងថាពេលខ្លះ
បងប្អូនធ្វើរឿងអត់សំខាន់ជាច្រើនមានដូចជាការអស់ Facebook ដែលវាមិនមានសំខាន់មានសារៈសំខាន់សម្រាប់យើងឬក៏ពេលខ្លះយើងមើលរឿងភាគច្រើនពេលខ្លះយើងលេងហ្គេមច្រើនពេកវាអត់មានឥទ្ធិពលដល់ការសិក្សារបស់យើងវាជារឿងសង្គមដែលវាអត់តាក់ទងមួយយើងក៏អាចថាបាននៅពេលខ្លះអញ្ចឹងយើងត្រូវកាត់បន្ថយយើង scroll ឬក៏យើងរកតែចំណុចល្អល្អឬក៏ព័ត៌មានសំខាន់ៗសម្រាប់យើងទៅបានកុំឲ្យវាខាតពេលខាតម៉ោងរបស់យើងនឹងដែរអញ្ចឹងចំណុចសំខាន់ចុងក្រោយដែលគ្រូចង់ប្រាប់បងប្អូនតែដើម្បីឲ្យបងប្អូនមករៀនទាន់ម៉ោងគឺបងប្អូនត្រូវមកមុនម៉ោងឥឡូវសូមបងប្អូនគិតសម័យយេជាធម្មតាបងប្អូនចូលរៀនម៉ោង7ឬក៏ម៉ោង7កន្លះអញ្ចឹងទៅអ្នកបងប្អូនសាកមកមុនម៉ោង1ម៉ោងទៅចូលម៉ោង7ម៉ោង6ទៅព្រោះគ្រូទទួលស្គាល់ថាជាក់ស្ដែងអ្នកដែលនៅតាមខេត្តដែលនៅប្រជុំទីប្រជុំជនអីពេលខ្លះស្ទះបាទជាពិសេសនៅភ្នំពេញហ្មងនិយាយចាំនៅភ្នំពេញស្ទះផ្លូវទាំងគេទាំងយើងដឹងថាស្ទះផ្លូវអញ្ចឹងដើម្បីកុំឲ្យស្ទះគឺយើងមានវិធីសាស្ត្រមួយតាយើងមកមុនម៉ោងមកមុន1ម៉ោងឬក៏50នាទីទៅស្ទះអីស្ទះទៅតែមកមុនម៉ោងវាមិនដែលនៅស្ទះទៀតព្រោះមនុស្សយើងភាគច្រើនចេះគ្រូសង្កេតឃើញថាពេលដែលយើងមកគៀកម៉ោងមែនតើណាមនុស្សភាគច្រើនគឺម៉ោងនឹងជុំគ្នាហ្មងគឺស្ទះបុកយកផ្លូវប៉ុន្តែប្រហែលថាយើងមកមុនរហូតដល់1ម៉ោងឬក៏50នាទីអញ្ចឹងផ្លូវនឹងស្លាប់ហើយអញ្ចឹងលែងមានអីជាបញ្ហាស្ទះសម្រាប់យើងហើយហើយបញ្ហាតើគ្រូសួរទៅមិនបានមកយឺតអូនពេលថាអូស្ទះផ្លូវអូស្ទះផ្លូវអ្នកណាក៏គេដឹងដែរថានៅពេញស្ទះផ្លូវអញ្ចឹងវិធីដែលសំខាន់ដើម្បីកុំឲ្យយើងមកយឺតតើការបញ្ហាស្ទះផ្លូវនឹងគឺយើងត្រូវមកមុនម៉ោងមកចំណុចចុងក្រោយនៅគ្រូចង់ផ្ដាំផ្ញើដល់បងប្អូនគឺមកមុនម៉ោងអញ្ចឹងតន់ណាមកមុនម៉ោងវាឡើងជាបញ្ហាសម្រាប់ការស្ទះផ្លូវអញ្ចឹងសរុបឡើងវិញទី1ឆាប់ចូលគេងបាទគេងត្រឹមម៉ោង10 10កន្លះឬម៉ោង11បានហើយហើយមួយទៀតឆាប់ភ្ញាក់ឆាប់ក្រោកហើយទី3នោះគឺកុំពន្យាពេលធ្វើអីលឿនលឿនហើយទី4ត្រូវធ្វើរឿងសំខាន់សំខាន់របស់យើងបាទជាពិសេសផ្ដាំផ្ញើបងប្អូនទី12ឆ្លដល់ឆមមាសទី1ឆ្លដល់អីហើយប្រហែលខែទៀតយើងប្រឡងហើយហើយចំណុចទី5គឺកាត់បន្ថយរឿងមិនសំខាន់របស់យើងហើយចំណុចចុងក្រោយគឺមកមុនម៉ោងមកដឹងតែតាន់ម៉ោងហើយឡើងយឺតហើយអូខេអញ្ចឹងបើសិនណាជាបងប្អូនមិនយល់កន្លែងណាហើយមានចម្ងល់អីផ្សេងផ្សេងអាចខមមិននៅខាងក្រោមគ្រូនឹងព្យាយាមធ្វើជាវីដេអូដើម្បីបកស្រាយចែកជូនរបស់ចែកជូនទៅដល់បងប្អូនតាមរយៈ page និង Facebook YouTube របស់ Startup របស់យើងអញ្ចឹងមានបញ្ហាអីតម្លាក់មកណាបាទគ្រូនឹងព្យាយាមធ្វើបាទអរគុណច្រើនសម្រាប់បងប្អូនដែលចំណាយពេលទស្សនាវីដេអូមួយនេះបាទសូមអរគុណ